សក់ខ្លាចរបស់5នេះខ្លាំងណាស់ខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីរបស់ដែលអាចបំផ្លាញសក់បានយ៉ាងងាយ1សក់អ្នកខ្លាចប្រើសាប៊ូកក់សក់មួយម៉ាក់ក្នុងរយៈពេលយូរណាស់នៅពេលដែលអ្នកប្រើយូរមិនប្រះបដូរនឹងធ្វើឲ្យសក់អ្នកងាយកើតមានបញ្ហាដូច្នេះអ្នកគួរតែប្រើច្រើនម៉ាក់ទើបអាចការពារសក់អ្នកឲ្យមានសុខភាពល្អ2សក់អ្នកខ្លាចបំផុតគឺថ្នាំលាបសក់នៅពេលដែលអ្នកតែងតែបដូរពណ៌សក់នឹងអាចបំផ្លាញសរសៃសក់អ្នកបានយ៉ាងងាយថែមទាំងអាចធ្វើអ្នកប្រឈមមុខនឹងជំងឺមហារីកទៀតផង3សក់អ្នកក៏ខ្លាចពេលដែលអ្នកដាក់ថ្នាំអប់រួយមិនលាងច្រាស់ដែរព្រោះអាចធ្វើឲ្យសក់អ្នកជ្រុះខ្លាំងថែមទាំងងាយឡើងអង្គែទៀតផងដូច្នេះម្នាក់ចង់ប្រើថ្នាំអប់អ្នកគួរតែលាងឲ្យស្អាតទាំងមិនប៉ះពាល់សុខភាពសក់4សក់អ្នកខ្លាចខ្លាំងនៅពេលដែលតែងតែប្រើម៉ាស៊ីនក្តៅដើម្បីផ្លុំឬគៀបដោយវាអាចបំផ្លាញសក់អ្នកក្នុងរយៈពេលខ្លីដូច្នេះម្នាក់ចង់ឲ្យសក់អ្នករលោងស្អាតដែរមិនគួរគៀបច្រើនឡើយ5សក់អ្នកខ្លាចបំផុតគឺនៅពេលដែលប្រើទឹកក្តៅដើម្បីកក់សក់ដូច្នេះអ្នកគួរតែប្រើទឹកធម្មតាបានហើយទើបមិនធ្វើឲ្យប៉ះពាល់សរសៃសក់របស់អ្នកគួរតែជៀសពីការធ្វើរឿងទាំងឡាយខាងលើនេះដើម្បីការពារសក់អ្នកឲ្យមានសុខភាពល្អ